មេប៉ោះ1នៅក្នុងខេត្តតាកែវក៏ហៅពលរដ្ឋឲ្យសងលុយមេកន្ទុយលេខវាបានខ្លាយជារឿងគួរឲ្យភ្ញាក់ផ្អើលគណៈដែលលបាញ់ស៊ីសងត្រូវបានចាត់ទុកជាអំពើខុសច្បាប់ប៉ុន្តែមេប៉ោះ1ក្នុងខេត្តតាកែវគឺប៉ោះរដ្ឋបាលឃុំស្មោងនៃស្រុកត្រាំងកាលពីពេលថ្មីៗនេះបែរជាចេញមកក៏ហៅកូនកន្ទុយលេខឲ្យសងមេកន្ទុយលេខទៅវិញយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាយ៉ាងហោចណាស់មានពលរដ្ឋចំនួន4គ្រួសារត្រូវបានលោកហេងហតមេប៉ោះរដ្ឋបាលស្មោងចេញលិខិតក៏ហៅឲ្យចូលខ្លួនបំភ្លឺរឿងចាក់កន្ទុយលេខជំពាក់ពំប្រងសងការកោះហៅនេះត្រូវបានគេរាយការណ៍ថាធ្វើតាមពាក្យបណ្ដឹងរបស់មេកន្ទុយលេខដុសស្លែ1ឈ្មោះថាសិនារ៉ាដែលជាប្រធានផ្សារកំពង់ជ្រៃតកតងទៅនឹងករណីនេះលោកហេងហតនាយករដ្ឋបាលឃុំស្មោងបានឲ្យដឹងថាលោកបច្ចុប្បន្នទទួលពាក្យបណ្ដឹងពីឈ្មោះសិនារ៉ាមែនលោកថាបើប្រជាពលរដ្ឋទាំង4គ្រួសារនោះបច្ចុប្បន្នជំពាក់លុយមេកន្ទុយលេខខាងលើមែនគួរតែសងប្រាក់គេទៅយ៉ាងណាក៏ដោយលោកទៀងម៉ាលីអធិការនគរបាលស្រុកត្រាំងបានថ្លែងថាលោកមិនបានដឹងនាយករដ្ឋបាលឃុំស្មោងហ៊ានចេញលិខិតរឿងជំពាក់លុយលបាយស៊ីសងធ្វើឲ្យប្រជាពលរដ្ឋមានការផិតភ័យបែបនេះនោះទេហើយរឿងចេញលិខិតបែបនេះគឺវាខុសនឹងច្បាប់ទាំងស្រុងតែម្ដងលោកបន្តថាលោកនឹងចាត់វិធានការចុះទៅស្រាវជ្រាវបារោះឃើញថាលោកនេះប៉ុកខាងលើមានករណីបែបនេះមែនលោកនឹងសរសេររបាយការណ៍ជូនថ្នាក់លើឲ្យលោកមេប៉ោះចាស់ឲ្យលោកនេះប៉ោះអាចនឹងប្រឈមមុខចំពោះផ្លូវច្បាប់គូបញ្ជាក់ថាតាមគោលការណ៍9ចំណុចស្ដីពីភូមិឃុំមានសវត្ថិភាពបានចាត់ទុកថាការលេងល្បែងស៊ីសងគ្រប់ប្រភេទគឺជាទង្វើខុសច្បាប់ប៉ុន្តែគេមិនដឹងថាក្នុងករណីនេះហេតុអ្វីបានជាសមត្ថកិច្ចដែលមានទូនីតិជាអ្នកបង្ក្រាបបទល្មើសបែរជាធ្វើជាខ្នងបង្អែកការពារជនល្មើសទៅវិញបាទនៅខាងណាវិញនេះប៉ោះបញ្ជាក់មកទៀតចានៅខាងខេត្តតាកែវចាបាទនេះប៉ោះកំពង់ជ្រៃហ៎ចារដ្ឋបាលឃុំស្មោងនៃស្រុកទាំងបាទនេះគឺជាករណីមួយដែលអញ្ញាថាដោយកញ្ញារៃសៃថាយង្ហោះចិត្តតិចដោយសារតែលបែងស៊ីសងគឺជាអំពើខុសច្បាប់បាទហើយដូច្នេះអំពើខុសច្បាប់អញ្ចឹងម្ចាស់លបែងស៊ីសងគឺអាចនិយាយថាជាអ្នកខុសច្បាប់ទៅហើយដោយសារតែគាត់ប្រព្រឹត្តនៅការបើកនៅលបែងស៊ីសងក៏ប៉ុន្តែផ្ទុយទៅវិញអាជ្ញាធរគឺបែរជាអានេះយើងមិនដឹងថាម៉េចព្រោះថាការលេងលបែងវាមានការទូទាត់ប្រាក់អីចុះឡើងអញ្ចឹងហើយអញ្ចឹងមេកតុយលេងគាត់ថាប្រជាពលរដ្ឋជាពាក់លុយគាត់អញ្ចឹងលោកមេប៉ោះនឹងក៏ជួយអន្តរាគមជួយអន្តរាគមដើម្បីក៏ហៅប្រជាពលរដ្ឋដើម្បីធ្វើការសងបំណុលទៅកាន់មេឆ្នោតបាទចាមេឆ្នោតនេះដូចគេថាខុសហើយណាហៅគេជួយទៀតតាចាប់បើសិនជាសមត្ថកិច្ចគាត់គួរតែបើថាយើងនិយាយជាលក្ខណៈសាមញ្ញថាខុសហើយមកប្រាប់សមត្ថកិច្ចអញ្ចឹងគួរតែដាក់ថែមចាប៉ុន្តែគាត់បែរជាជួយទៅវិញហើយនៅក្នុងនោះក៏ថាមាន4គ្រួសារគួរតែសងលុយគេទៅបើសិនជាជំពាក់ចាវាគឺជារឿងដែលហួសចិត្តមួយដែលលោកទៀងម៉ាលីគាត់បាននិយាយថាចំពោះករណីនេះករណីដែលលបាយស៊ីសងហ្នឹងវាតកតងទៅនឹងគោលការណ៍9ចំណុចគឺវាខុសទាំងស្រុងទៅហើយនៅក្នុងច្បាប់នេះប៉ុន្តែលោកបាយជាចេញលិខិតអញ្ជើញអ្នកជំពាក់លុយនោះទៅសងមេកន្ទុយលេខទៅវិញចាបាទយ៉ាងណាក៏ដោយលោកអធិការស្រុកបាទលោកបញ្ជាក់ឲ្យថាលោកនឹងស្រាវជ្រាវទៅលើបញ្ហានេះបើសិនជាដូចអ្វីជាការលើកឡើងមែនគឺត្រូវតែប្រឈមបាទនេះប៉ោរុំនេះប្រឈមនឹងការជាប់ទោសបាទជាប់ទោសតែម្ដងព្រោះថាអញ្ញាតាជាការគប់ខិតមួយបាទជាការគប់ខិតជាមួយនឹងជនល្មើសគឺជាអ្នកដែលប្រព្រឹត្តនៅអំពើខុសច្បាប់បាទគេហៅថាលបាយស៊ីសងណា